តើលោកអ្នកកំពុងស្វែងរកជាងសាងសង់បន្ទប់ជួលដែលមានបទពិសោធន៍ផ្នែកសាងសង់បន្ទប់ជួលយូរឆ្នាំមែនទេលោកអ្នកអាចទាក់ទងមកខាងក្រុមជាងណារិទ្ធបានដែលមានទទួលសាងសង់បន្ទប់ជួលមកដាច់គ្រប់ខេត្តក្រុងសម្រាប់លោកអ្នកចង់សាងសង់បន្ទប់ជួលដែលចំណាយតិចឆាប់បានលុយចំណេញមកវិញលោកអ្នកអាចសិក្សាប្លង់ឬសិក្សាគំរូប្លង់ដែលក្រុមជាងណារិទ្ធធ្លាប់ធ្វើកន្លងមកបានក្រុមជាងណារិទ្ធមានបទពិសោធន៍សាងសង់បន្ទប់ជួលចំណាយតិចឆាប់បានលុយចំណេញមកវិញសូមកុំបារម្ភពុកម៉ែបងប្អូនឬក៏ពូមីងអាចទាក់ទងមកខាងក្រុមជាងណារិទ្ធបានដែលមានជំនាញសាងសង់បន្ទប់ជួលរៀបប្រព័ន្ធលូប្រព័ន្ធបង្ហូរទឹកមិនឲ្យស្ទះធម្មតាប្រភេទផ្ទះជួលអតិថិជនគាត់មកជួលស្នាក់នៅគាត់ប្រើមិនសូវមើលថែដូចយើងជាម្ចាស់ផ្ទះទេបងប្អូនត្រូវតែសិក្សាគំរូប្លង់ខាងក្រោមនិងប្រព័ន្ធបង្ហូរទឹកឲ្យបានត្រឹមត្រូវបើមិនដូច្នេះទេផ្ទះជួលរបស់បងប្អូនគឺស្ទះរាល់ខែរាល់ឆ្នាំបងប្អូនពិបាកក្នុងការជួសជុលរាល់ខែបើសិនជាបងប្អូនបានជួបជាងណារិទ្ធក្រុមជាងណារិទ្ធនឹងរៀបចំជូនឲ្យពុកម៉ែបងប្អូនមកស្អាតតែម្ដង។